คยกับมาได้สลบมาสลบไปเกสลบยังไงเป็นจังย้อมก็จังจมก็ได้ถ้าแต่ย้อมแต่ย้อมก็มันประมาทก็ได้ถ้าจังย้อมแต่เล็กนี้ย้อมมองจะรู้เก้ย้อมก็มันประมาทก็ได้บ่าสุดสดสุดបាទស្រីបងបាទសរិតយ៉ាងម៉េចដែរបន្ទាប់ពីមានឈ្មោះត្រូវប្រកួតជាមួយដំរីយោដៃពេជ្រពន្សិតដែលមានប្រវត្តិមិនដែរចាញ់សោះក្នុងការប្រកួតម៉ាហ្វៃបាទខ្ញុំថាទៅខ្ញុំត្រៀមខ្លួនមកល្អដែរបងហើយខ្ញុំបានសិក្សាការកាត់ប្រកួតកាត់អីហ្នឹងក៏មានដៃធ្ងន់ថាទៅកាត់គ្រប់គ្រឿងថាទៅខ្ញុំមិនប្រមាថអាវុធរបស់គេទេមកប្រកួតហ្នឹងខ្ញុំហាត់បានល្អដែរការប្រកួតនេះជាការវាយរបស់ឆៅយល់យ៉ាងណាដែរសរិតតែទីមួយខ្ញុំថាមានអារម្មណ៍ត្រេកអរដែរធ្លាប់មើលការប្រកួតរបស់ពេជ្រប្រសិទ្ធឯងយល់យ៉ាងណាដែរយើងធ្លាប់មើលការប្រកួតណាខ្លះដែរមើលក៏ធ្លាប់មើលក៏ប្រកួតក៏ធ្លាប់ឃើញក៏ម្ដាយសន្លប់មកស្លេះសន្លប់បែកគេសន្លប់អញ្ចឹងណាវាអញ្ចឹងខ្ញុំក៏ចង់ជួបមួយក៏ដែរថាទៅខ្ញុំតែខ្ញុំក៏មិនប្រមាថក៏ដែរថាអញ្ចឹងខ្ញុំតែលើកនេះខ្ញុំមកជួបគេខ្ញុំក៏មិនប្រមាថក៏ដែរអញ្ចឹងបាទសុករតមួយទៀតដែលប្រកួតទេរបស់ឆៅអត់ហ្នឹងអត់ទេចុះធ្លាប់វាយនៅភូមិមាធ្លាប់ភូមិមាម្ដងអូបាទធ្លាប់នៅភូមិមានៅថៃវាយច្រើនដងដែរអត់ដែរអត់ដែរលេងរបស់ឆៅទេអត់ដែរបងតែរងអញ្ចឹងបាទហើយនៅភូមិមាអង្ការនោះយើងវាយរបស់ឆៅមិនដែរវាពិបាកខ្លាំងទេសម្រាប់របស់ក៏ថាពិបាកដែរហើយចុះសម្រាប់ការត្រៀមខ្លួនហាត់នៅទីនេះផ្ទាល់សម្រាប់បុកអីដែរបុកទាំងអស់មកទៅដល់គ្រូគាត់3 4នាក់បុកបូតមកបាទបាទហើយសម្រាប់ពេជ្រពន្សិតគាត់តែងតែនិយាយថាគាត់ជាកីឡាករដែលបុកហើយគាត់ចូលចិត្តអ្នកបុកបដូរមួយគាត់សម្រាប់សុករិតមិនដែរអត់មានអីបងតែយើងអត់មិនប្រមាថកាត់អីចឹងបងបាទបាទត្រៀមខ្លួនល្អដែរបាទសង្ឃឹមបាន 100% ដែរសុករិតខ្ញុំ 50% បងបាទបាទអរគុណច្រើនសុករិតអរគុណ